តែដល់ចុះចាំគេហើយចាំអត់ចុះចាំគេហើយមកណាគេបតិគោគេហូបអីមកអត់ស្គាល់ទេបានរត់ស្គូសិនមីណាគេណាតែហ្នឹងអត់ធម្មតារបស់ជើងឆ្នាំងអីដល់គេឯងទេស៊ីអែនថាខ្ញុំហ៊ានអត់ស៊ីថាខ្ញុំហ៊ានអត់ស៊ីគេខ្លាំងណាសិនណាវិជ្ជាទៀតចាច្រើនណាយូរឡើងវិញខ្លួន
បានមកធំយូរទៅវិញThank you.